បាទសួស្តីបងបងបាទនេះប្រូរស់មកទៀតហើយបាទនេះគឺកូនកលាំងបាទដែលខ្ញុំធ្វើវីដេអូមុននោះដែលយើងកំពុងរៀបចំចេញមកនេះគឺនេះបាទមកដល់ហើយបាទនេះបានដាក់បានចិត្តហើយបងបងនៅអានេះយើងរៀបចំដើម្បីដាក់ជ្រីវាបាទយើងដាក់ហើយយើងដាក់ជ្រីវាដើម្បីរៀបចំដាក់ជ្រីដាក់ឲ្យវាទៅក៏ខាត់ស្អាតបាញ់ថ្នាំវាបាទណែបាទអានេះឯងយើងដាក់ជ្រីចិត្តហើយបាទបាន 50% ហើយបាទជាស្រ័យផងបងបងព្រោះឥឡូវនេះសារតែសលេងចាប់សលេងឡានវាច្រើនពេកបាទហ្នឹងហើយគឺលឺសំឡេងរំខានខ្លះបាទហ្នឹងបាទនឹងវីដេអូបងគឺមានប៉ុណ្ណេះបាទអរគុណច្រើនបាទជម្រាបលាចាំទស្សនាតាមនៅវីដេអូក្រោយទៀតបាទអរគុណ។